ូមជូនបុត្រតាំងទ្រង់ជាម្ចាស់លើទាំងអស់លេខ6ទំនុកតម្កើងនាងព្រះយេស៊ូវមានអន្តរិនចូលក្រាបគោរម្យយ៉ាងស្មោចូលលើងត្រង់ឡើងជាម្ចាស់នៃចិនតាំងត្រង់ជាម្ចាស់លើទាំងអស់ចូលលើងត្រង់ឡើងជាម្ចាស់នៃចិនតាំងត្រង់ជាម្ចាស់លើទាំងអស់អរនាងណាដែលព្រះអង្គបានលួសគឺពួងដែលត្រង់បានប្រោះចូលថ្វាយបង្គំព្រះអង្គសង្គ្រោះតាំងត្រង់ជាម្ចាស់លើទាំងអស់ចូលថ្វាយបង្គំព្រះអង្គសង្គ្រោះតាំងត្រង់ជាម្ចាស់លើទាំងអស់ព្រះអង្គគង់ខាងតាំងត្រង់ជា